You're listening to Radio Free Asia. The following program is in Khmer. Nǐ jī kāng bì tì zài bù qiú a zì sè réi. Nǐ jī kāng bì tì zài rú bā bù qiú a zì sè réi jiē piā sā Khmer. Bù qiú a zì sè réi sōng sā kum lùng nèn yēng tiāng ó. Pì rát thiān nì Washington nèi Sa Hara Amrit. ចានញញខ្ញុំទេពសរាវីសូមជម្រាបសួរអស់លោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីខ្ញុំបាទយើងសុជាមេត្តាក៏សូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់វិទ្យុអេស៊ីសេរីជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃសៅរ៍8កើតខែអាសត់ឆ្នាំម្សាញ់បញ្ញសាពុរសករាជ2505ដែលត្រូវនឹងថ្ងៃទី12ខែតុលាគ្រិស្តសករាជ2013ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃ
ពលរដ្ឋជិត200គ្រួសារបន្ថែមទៀតត្រូវជំនះចេញពីតំបន់ខាងក្រោមទំនប់កំពែងពួយក្នុងខេត្តបាត់ដំបង សាលារដ្ឋាភិបាលភ្នំពេញមិនអនុញ្ញាតឲ្យប្រសងនិងពលរដ្ឋខ្មែរកម្ពុជាក្រោមធ្វើបាបកម្ម មន្ត្រីជលផលខេត្តសៀមរាបថាទទួលសំណូកដើម្បីលាក់បាំងការនេសាទខុសច្បាប់ រដ្ឋបាលព្រៃឈើស្រុកសន្ទុកចាប់ខ្លួនពលរដ្ឋចំនួន 5 នាក់ពីបទកាប់ឈើខុសច្បាប់ ព្រមទាំងព័ត៌មានមួយចំនួនផ្សេងទៀត ជាបន្តទៅទៀតនេះខ្ញុំបាទយើងសុជាមេត្តាសូមជូនព័ត៌មានពិស្ដា នៅខេត្តបាត់ដំបងចំនួនទឹកភ្លៀងកើតមានឡើងនៅគ្រប់ 14 ស្រុកក្រុងក្នុងខេត្ត ចំនួននេះបណ្ដាលឲ្យមានគ្រោះលិចលំនៅឋានវត្តអារាមហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ផលដំណាំស្រូវសាលារៀនខូចខាតទ្រព្យសម្បត្តិនិងបណ្ដាលឲ្យមានមនុស្សស្លាប់ជាច្រើននាក់ក្រុមអាជ្ញាធរខេត្តរដឹងថារហូតមកដល់ពេលនេះនៅមានតំបន់ខ្លះកំពុងជន់លិចហើយពួកគេកំពុងជម្លៀសប្រជាពលរដ្ឋទៅកាន់ទីទួលសុវត្ថិភាពទៀតផងលោកស៊ុនសុផលមុនីរាយការណ៍ ក្រុមអាជ្ញាធរចម្រុះបានចុះជម្លៀសប្រជាពលរដ្ឋចំនួន១៨គ្រួសារថែមទៀតទៅកាន់ទីទួលសុវត្ថិភាពនៅវត្តឯកភ្នំស្ថិតនៅស្រុកឯកភ្នំខេត្តបាត់ដំបងអ្នកភូមិទាំងនោះត្រូវបានទឹកដែលហូរចេញពីអាងកំពេញពួយបន្តទៅជន់លិចនៅព្រឹកថ្ងៃទី12ខែតុលាឆ្នាំ2013នាយករដ្ឋបាលសាលាខេត្តបាត់ដំបងលោកសឿមបុរិទ្ធបញ្ជាក់ថាក្រុមការងារលេខាធិការដ្ឋាននៃគណៈកម្មាធិការគ្រប់គ្រងគ្រោះមហន្តរាយបានចុះទៅជួយសង្
ចំណែកឯក្រុមការងារនៅតែបន្តធ្វើរបាយការណ៍បោកសរុបជុំវិញផលប៉ះពាល់ដែលគ្រោះទឹកចំនួននៅទូទាំងខេត្តរបាយការណ៍ចាស់នេះឥឡូវវាអាប់ដេតទៅទៀតហើយខ្ញុំអាចយករបាយការណ៍ចាស់ទៅសាកអានទេព្រោះវាពាក់ព័ន្ធនឹងអាការវិតម្លៃឲ្យបានច្បាស់លាស់មុននឹងនិយាយអីទៅជូនអ្នកសារព័ត៌មានក៏ដូចជាវត្ថុទូទៅឲ្យហ្នឹងក្រុមមន្ត្រីជំនាញបញ្ជាក់ថាគ្រោះទឹកចំនួនក្នុងខេត្តបាត់ដំបងនៅឆ្នាំ2018នេះមានស្ថ
ក្រសួងសាធារណការនិងដឹកជញ្ជូនខេត្តបាត់ដំបងឲ្យដឹងថាហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់50%ត្រូវទឹកជន់លិចក្នុងនោះផ្លូវលំនៅតាមស្រុកនានារងការខូចខាត ក្រៅពីហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់នៅមានសាលារៀនអនុវិទ្យាល័យនិងវិទ្យាល័យចំនួន260សាលាត្រូវទឹកជន់លិចបង្រៀនសិស្សមិនកើតប្រធានមន្ត្រីអប់រំខេត្តបាត់ដំបងលោកនីសែតថ្លែងថានៅក្នុងខេត្តបាត់ដំបងមានសាលារៀនជាង700កន្លែងបច្ចុប្បន្ន ទឹកបានស្រកទៅវិញហើយបណ្ដាសាលាមួយចំនួននឹងចាត់បើកទ្វារបង្រៀនសិស្សឡើងវិញនៅថ្ងៃច័ន្ទដើមសប្ដាហ៍ក្រោយនេះ ហើយក៏ប៉ុន្តែឥឡូវនឹងកំពុងតែឲ្យតាមស្រុកនោះស្រង់ព័ត៌មានតាមមួយពីរបាយការណ៍ខូចខាតគេមិនអត់បានទទួលទាំងអស់នៅឡើយគេបាទព្រោះសាលាខ្លះនៅខាងរុស្រុកតែថ្មគោលនោះកំពុងតែលិចលង់ពីយ៉ាងម៉េចទឹកអីយ៉ាងម៉េចសម្ភារៈសិក្សាអីយ៉ាងម៉េចណា
ក្រៅពីសាលារៀនលំនៅឋានរបស់ប្រជាពលរដ្ឋដែលទឹកជន់លិចនៅមានផលដំណាំស្រូវជាច្រើនម៉ឺនហិកតាថែមទៀតរងផលប៉ះពាល់ប្រធានមន្ត្រីកសិកម្មខេត្តបាត់ដំបងលោកឈឹមបច្ចារាបញ្ជាក់ថាកើតត្រឹមថ្ងៃទី11ខែតុលាផលដំណាំស្រូវដែលរងការជន់លិចដោយសារទឹកជំនន់មានផលប៉ះពាល់ជាង១២,២៣ហិកតានៅទូទាំងខេត្តក្នុងនោះស្រូវដែលទុំ នឹងចេញផ្ការោងការខូចខាតទាំងស្រុងចំនួន១,២៣៣ហិកតាការអនុវត្តការបង្កបង្កើនផលស្រូវឆ្នាំ២០១៣នៅខេត្តបាត់ដំបងមានចំនួន២៩៦,៩រយកៅសិបប្រាំមួយពាន់,៩រយកៅសិបបីហិកតាពលលិចលងនេះយើងធៀបជាមួយឆ្នាំ២០១៣នេះដូចថាជាលើកទី១ដែលខេត្តបាត់ដំបងបន្តទៀតយើងប៉ះពាល់នេះវាធ្ងន់ធ្ងរជាង២០១៣យើង២០១៣យើងទឹកចំនួនពីទន្លេមកយើងប៉ះពាល់ជាង៥ម៉ឺនទេហើយយើងខូចខាតហើយ៣ ម៉ឺនប៉ុន្តែដល់លើកនេះយើងប៉ះពាល់ជាង១០ម៉ឺនទន្ទឹមគ្នានេះមន្ត្រីកសិកម្មបានអំពាវនាវដល់អង្គភាពពាក់ព័ន្ធផ្សេងៗអង្គការដៃគូជាតិនិងអន្តរជាតិឲ្យចូលរួមឧបត្ថម្ភស្រូវពូជដល់ប្រជាកសិករធ្វើយ៉ាងណាដើម្បីឲ្យពួកគាត់មានលទ្ធភាពបង្កបង្កើនផលនៅពេលទឹកស្រកចុះអស់ ក្នុងនោះមន្ត្រីកសិកម្មក៏មានពូជស្រូវខ្លះសម្រាប់ឲ្យកសិករខ្ចីដើម្បីស្ដារការដាំដុះឡើងវិញក្រៅពីការបំផ្លាញលំនៅឋានទ្រព្យសម្បត្តិផ្លូវថ្នល់ដំណាំស្រូវទឹកចំនួនក្នុងឆ្នាំនេះបានបណ្ដាលឲ្យមានមនុស្សស្លាប់ជាច្រើនអ្នកថែមទៀតសួនសុផលមនីវត្ថុអសីសរីពីខេត្តបាត់ដំបង សាលារាជធានីភ្នំពេញមិនអនុញ្ញាតឲ្យប្រសង់និងពលរដ្ឋខ្មែរកម្ពុជាក្រោមធ្វើបាតកម្មនៅមុខស្ថានទូតវៀតណាមនៅថ្ងៃទី13ខែតុលាឆ្នាំ2013 តាមការស្នើសុំរបស់សមាគមប្រសង់ខ្មែរកម្ពុជាក្រោមឡើយប្រសង់និងពលរដ្ឋខ្មែរកម្ពុជាក្រោមក្រុងធ្វើបាតកម្មនៅថ្ងៃទី19ខែតុលាឆ្នាំ2013វិញអ្នកនាំពាក្យសាលារាជធានីភ្នំពេញលោកលងឌីម៉ង់បានឲ្យដឹងនៅថ្ងៃទី12តុលាថាសាលារាជធានីភ្នំពេញមិនអាចអនុញ្ញាតឲ្យប្រសង់និងប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមធ្វើបាតកម្មនៅមុខស្ថានទូតវៀតណាមបានទេ លោកថាស្ថានទូតនីមួយៗគេមានអភ័យឯកសិទ្ធិរបស់គេហើយក្នុងនាមជាម្ចាស់ប្រទេសកម្ពុជាមិនអាចអនុញ្ញាតឲ្យមានបាតកម្មនៅមុខស្ថានទូតបរទេសនោះឡើយ មានលក្ខណៈជាអភ័យឯកសិទ្ធិពិសេសដែលប្រទេសម្ចាស់ផ្ទះមិនអាចអនុញ្ញាតឲ្យមានការធ្វើបាតកម្មឆាំងប្រទេសដូចជាប្រទេសមិត្តមានជាប់ទៅនឹងការទូតជំនួយទាំងបានទេអញ្ចឹងទេលោកក៏បានស្នើសុំឬនៅទីលានវិទ្យាល័យវិញដែលឡែកទីលានវិទ្យាល័យសាលារៀនវិញក៏បានជំរាបទៅថាយើងមិនអាចអនុញ្ញាតជូនបានដោយសារហេតុអីមកពីទៅថ្ងៃនៅថ្ងៃទី13នេះគឺអ្នកសមាគមគ្រូបង្រៀនឯករាជ្យរបស់អ្នកលោករងឈុនបានស្នើសុំធ្វើដែរហើ
ប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមមានគម្រោងដឹកនាំប្រសងនិងប្រជាពលរដ្ឋប្រមាណ200អង្គនឹងអ្នកធ្វើបាតកម្មដង្ហែញាត់ទៅកាន់ស្ថានទូតវៀតណាមប្រចាំប្រទេសកម្ពុជាដើម្បីទាមទារអរដ្ឋាភិបាលវៀតណាមដោះលែងប្រសង២អង្គនិងប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមប្រពីរអ្នកផ្សេងទៀតដែលតុលាការវៀតណាមកាត់ទោសឲ្យជាប់គុកនិងទាមទារមិនឲ្យអាជ្ញាធរវៀតណាម លោកដៃជូក្នុងកិច្ចការប្រពុទ្ធសាសនាព្រមទាំងឲ្យបញ្ឈប់ការរំលោភសិទ្ធិសេរីភាពរបស់ពលរដ្ឋខ្មែរកម្ពុជាក្រោមប្រធានស្ដីទីសមាគមប្រសង់ខ្មែរកម្ពុជាក្រោមនិងជាប្រជាអធិការវត្តសាមគ្គីរាំងសីបដិជគុណសៀងសវណ្ណារាបានមានធរណីកាថាបដិជគុននឹងធ្វើតាមការស្នើសុំរបស់សាលារាជធានីភ្នំពេញដែលមិនឲ្យដង្ហែក្បួនទៅកាន់ស្ថានទូតវៀតណាម នឹងយល់ព្រមលើថ្ងៃបាតកម្មទៅថ្ងៃក្រោយបដិជគុនមិនតតថាពេលនេះសមាគមប្រសង់ខ្មែរកម្ពុជាក្រោមនិងសមាគមខ្មែរកម្ពុជាក្រោមផ្សេងទៀតឯកភាពគ្នាជ្រើសយកថ្ងៃទី15ខែតុលាឆ្នាំ2013ជាថ្ងៃធ្វើបាតកម្មបដិជគុនថាសមាគមនិងដាក់លិខិតស្នើសុំទៅសាលារាជធានីភ្នំពេញជាថ្មីម្ដងទៀតនៅថ្ងៃទី14តុលាហើយបដិជគុនសង្ឃឹមថាសាលារាជធានីភ្នំពេញនឹងធ្វើការអនុញ្ញាតចំពោះសំណើលើកនេះ ប៉ុន្តែអ្នកតំណាងជុំការបោះទេមកទៅមកទទួលញាត់សមាគមខ្មែរកម្មជាក្រុមអស់ឬក៏មានតំណាងទូតរបស់វៀតណាមមកទទួលញាត់របស់យើងនៅកន្លែងទីលានជាស្ថាបិនេះយើងមិនបង្ហាយទេបើមិនអត់មានអ្នកណាមកទទួលយើងមិនបង្ហាយសូមឲ្យយើងមកទទួលញាត់មកទទួលញាត់ហើយស្មានមិនបង្ហាយក្បួនទៅជុំការបោះទេវិញទី4យើងធ្លាប់យកញាត់ទៅដាក់ឲ្យទូវៀតណាមគេថាចែកចានវាខុសពីទេការរបស់គេបើមិនណាយើងចង់ដាក់ញាត់អីសូមឲ្យយើងដាក់ទៅជុំការបោះទេខ
រដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាកាលពីថ្ងៃទី7តុលាដើម្បីសុំជួបធ្វើសេចក្តីរាយការណ៍ពីស្ថានភាពរស់នៅរបស់ប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមនៅវៀតណាមនិងអំពីករណីតុលាការវៀតណាមផ្ដន់ទាទោសប្រសង់និងប្រជាពលរដ្ឋខ្មែរក្រោមទាំង9អង្គនិងអ្នកនេះតែរហូតមកដល់ពេលនេះនៅមិនទាន់មានការឆ្លើយតបណាមួយពីលោកហៅនំហុងឡើយ ការនេសាទត្រីខុសច្បាប់ក្នុងបឹងទន្លេសាបបានកើតមានតាំងតែពីអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតហើយនៅតែបន្តរហូតមកដល់ពេលនេះ
ในคุมกำปงแคลงสรกสุนิกรมในคุมอันลงสนอสรกจีไกรแคดเซียมเรียบปัญหาได้บัดละเมิดในแต่การหลังมันเมียนการบังกรานี้โดยซาไตมันตรีจำเนียนจิตรันสถาบันเมียนจวบแปะป้อนขนงเรื่องตัวประสนุกโลกห้องสาวยุทธ์เมียนสิกดีริกาปรมีนี ประเทศในซาดมวยจำนวนนักสรกสุนิกรมนักสรกจีกลายบางจับประกันมันไตรสังกัดรถตบาลจุลพอลนึ่งมันไตรปฏิทานมวยจำนวนนักดับบอลปุกีรูนเอาท่ากุมปงดาตีประสมนกปีการในซาดไตรเข้าฉบับจำนวนออยการนวัดฉบับบังกราบอำเภอหนุ่มตะเวงการดำเนินโดยกรมเนี่ยในซาดไตรเข้าฉบับบังประเทศนู้เวียนการติดเลือกติดจัดออยเมียนการประปาอุปกรณ์จับไตรเข้าฉบับการติดจานลางจานหลังนุ่งนงบังตันในซาดในคุมกุมปงแคลงนั่งคุมอันลงสมนอ ประเทศในซาดมาเนะรู้นักคุมกุมปงแคลงในสระสนิกุมดันมันเห็นปรับชั่วกอดบานเมียนประสาการปีโรซิลทั้งไอซ์ตีดปีใครตุลาถ่าจีเรียงรอทั้งไอจับปีมองประมวยลังเอกคือกระโนดในซาดจีจานเกลืองบานเจงดำนาเตาจับไตรเข้าฉบับกระโนดจังนู้บานตกดักยกไตรรอบตาวน์ดันกิจับได้ปลาอุปกรณ์ชนกเข้าฉบับ ประเทศในซาดดอไดร์บ้านอาหารทาประตูใบเชียดดับบอลก็ดูหนึ่งกุมปงเมียนอำเภอในซาดเข้าฉบับก็ได้ก็มันไตรจุลพอลหนึ่งสมัติเกิดเปียปอนมันบังกราบตีก็ปนตายใบเชียดดาวเตียลอยปีเนี่ยในซาดเข้าฉบับแจ้งลูกตะเวงเดี๋ยวพอเตียเปียบองเดี๋ยวเลยทดลองโอ้ยมือเลี้ยงจับตะเมินมองไอ้ช่วงมือคือฟ้าแล้วเป็นเรื่องโชคลักการมาฆ่ารอบไปยังเตยไงอย่าเลยนั่งอย่านาคปตายแย่บองเสียเวียเจียกาละเลยนั่งช่างก้อนแต่รถมันผู้ตรูนั่งประไฮจีเกียงปีร้อยบ
ប្រជានិសាទបានបញ្ជាក់ទៀតថាស្ថាប័នដែលពាក់ព័ន្ធក្នុងការទទួលសំណូកពីអ្នកនិសាទត្រីខុសច្បាប់ទាំងនោះមានដូចជារដ្ឋបាលជលផលមន្ត្រីបរិស្ថាននិងសហគមន៍និសាទនៅតំបន់នោះដែរទោះយ៉ាងណាវិទ្យុអាស៊ីសេរីមិនអាចតាក់ទងលោកហៅឡាជានាយសង្កាត់រដ្ឋបាលជលផលកំពង់ឃ្លាំងដើម្បីសុំប្រតិកម្មចំពោះការចោទប្រកាន់របស់ប្រជាពលរដ្ឋនេះបានថាយ៉ាងណានៅឡើយ ចំណែកតំណាងសហគមន៍នេសាទខេត្តសៀមរាបលោកអោមឈឹមបានមានប្រសាសន์ថាលោកមិនមានភស្តុតាងពិតប្រាកដណាមួយជំវិញរឿងមន្ត្រីជលផលដែលទទួលលុយសំណូកហើយបើកដៃឲ្យមានការនេសាទត្រីខុសច្បាប់ទាំងនោះទេទោះយ៉ាងណាលោកអោមឈឹមបានទទួលស្គាល់ថាបច្ចុប្បន្នសកម្មភាពប្រើឧបករណ៍នេសាទត្រីខុសច្បាប់នៅក្នុងបឹងទន្លេសាបនាខេត្តកំពង់ធំនិងខេត្តសៀមរាបកំពុងកើតមានជាច្រើនកន្លែង បានទទួលពលរដ្ឋមានបន្តែក្រំដលឺវិជាពលរដ្ឋសញ្ញាថាបើសិនជាគ្មានការខុសខិតគឺមានផ្ទុះនៃរយខ្ញុំបានឃើញផ្ទាល់បើរាប់រយឆ្នាំមែនតែសំបីតែខណ្ឌរដ្ឋបាលជលផលឬខេត្តកំពង់ធំហើយនៅខេត្តជំនាញយើងក៏គាត់ដឹងដែរក៏ឃើញដែរក៏មានតិចតួវ៉ាឲ្យផងទៅទទួលក៏ថាពិតជាមានមែនប្រជានិសាទខ្លះនៅឃុំកំពង់ឃ្លាំងបានព្រួយបារម្ភថាមានយូរមិនឆាប់ពូជត្រីនៅក្នុងបឹងទន្លេសាបនិងហិនហោចដោយសារតែបច្ចុប្ប
ខេត្តកំពង់ធំមានប្រជាពលរដ្ឋចំនួន 5នាក់ត្រូវបានរដ្ឋបាលព្រៃឈើស្រុកសន្ទុកខេត្តកំពង់ធំចាប់ខ្លួនដោយសារតែការបរបាញ់ខុសច្បាប់ខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប ប្រជាពលរដ្ឋចំនួន5នាក់ត្រូវបានរដ្ឋបាលព្រៃឈើស្រុកសន្ទុកខេត្តកំពង់ធំចាប់ខ្លួនកាលពីថ្ងៃទី9កញ្ញាពី2013ដោយចោទពីបទកាប់ឈើខុសច្បាប់ករណីនេះប្រធានផ្នែករដ្ឋបាលព្រៃឈើស្រុកសន្ទុកមិនបានធ្វើការបកស្រាយច្រើននោះទេដោយគ្រាន់តែលើកឡើងថាខាងលោកមានភស្តុតាងច្បាស់លាស់ប៉ុន្តែខាងក្រុមគ្រួសារជនរងគ្រោះទាំង5នាក់បញ្ជាក់ថាពួកគាត់គឺជាប្រជាពលរដ្ឋដែលរស់នៅតំបន់នោះហើយកាប់ឈើនោះគឺជ
ទុកដុតប្រចាំថ្ងៃតែប៉ុណ្ណោះហើយខាងគ្រួសារជនរងគ្រោះក៏បានលើកឡើងថាចំពោះឈើដែលប្រជាពលរដ្ឋកាត់យកប្រើប្រាស់ក្នុងរង្វង់គ្រួសារសមត្ថកិច្ចបែរជាដាក់ទោសប៉ុន្តែបើឈ្មោះកាត់ឈើនឹងធ្វើអាជីវកម្មឈើសមត្ថកិច្ចមើលមិនឃើញនោះទេលោកសុទ្ធសុប្រាថ្នារាយការណ៍អំពីព័ត៌មាននេះក្រុមគ្រួសារជនរងគ្រោះចំនួន 5នាក់ដែលត្រូវបានខណ្ឌរដ្ឋបាលប្រៃឈើស្រុកសន្ទុកចាប់ខ្លួនបានអះអាងថា ពួកគេសត្តាជិកកសិកររស់នៅក្នុងឃុំកំពង់ថ្មស្រុកសន្ទុកខេត្តកំពង់ធំគឺពុំបានកាប់ឈើខុសច្បាប់ដោយការចោទប្រកាន់នោះឡើយម្ដាយរបស់ជនរងគ្រោះអ្នកស្រីចៅយ័នបានមានប្រសាសន៍ថាកូនបង្កើតនិងកូនប្រសាររបស់អ្នកស្រីត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី 9 ខែកញ្ញានៅឃុំខ្លួននៅពន្ធនាគារខេត្តនាថ្ងៃបន្ទាប់អ្នកស្រីបន្តទៀតថាកូនអ្នកស្រីបង្កើតឈ្មោះរុំសុខាអាយុ 20ឆ្នាំនិងកូនប្រសារឈ្មោះរ៉នីអាយ
ในครั้งได้จมการระบกเกดำเนินการซ่อมตรมตรอยปัตย์ในเปิดดักเจนหมอกกอบจูนดำเนินกรมเนี่ยกับเชื้อเขาฉบับมือกรมเกี่ยวกับบานจับกรมโกนระบกเนี่ยใส่แต่มดองเตย โยนเอาไปนั่งนั่งเกดังจับปู่อะไรเนี่ยกับใครอังตานมาเอาเราไปเมาไอ้สระเพลย์นี้ปู่อาโชยังตานนั่งเกดติดครูโชยเกดแบบเตยไหมเกดสระเพลย์เมามาจูบนังโกนเทียมนั่งก็ไปจับปู่โกนเทียมโกยนไปเนี่ยนั่งโยนไปให้มันจำเนี่ยนั่งเตยเนี่ยใส่บรรทัดค่ะการในจับครูนโกนเนี่ยใส่คือจีเรื่องได้มันตรมตรนุเตะไปพูดโกนระบบเนี่ยใส่มันบานดักเชื้อสำหรับยมกทเวอาชีพกรรมนุ่นลอยให้ประเภทเชื้อก็มันแมนจีประเภทเชื้อเขาฉบับนุ่นได้เนี่ยใส่บรรทัดค่ะ ขนมการณ์ในได้โกนเนตรได้เชื่อตรมตายสำหรับปราปรากรงรวงครัวซาสมัติกัดเมื่อเขินปั้นตายสำหรับชมวยทมทมกับหนึ่งดักเชื่อทั่วชีวกรรมนุให้ระบายบานเยือสมัติกัดเมื่อมันเขิน เป็นเมียนชราเหมือนเดิมบอกเพื่อนเนี่ยดักเชยทอมทอมให้เมียนบอกเพื่อนตอนเนี่ยดักเชยจมเรียเชยอ้อยนาในชราหน้าปัญหาในตุ่มโกเกมือเหมือนเคยจับแล้วก็ไปจับตาโกงทำเลยดักเชยก็ไปกระตุกเลยแต่ปุ้นจนดงกลุ่มเนี่ยเตี้ยเนี่ยใส่เครื่องชนเห็นบ้านในดังถ่าปลายเนี่ยใส่ชิมูจีฮอนหนึ่งอ้อนคลายชิมูจีเห็นบ้านตะกับเชยในตามจีจมการะบอกเกสำหรับยกหมกปลาปลาประจำทั้งไงหนึ่งแซ่ซอลมันติดมันตัวตกสำหรับลุดองก็ตายปนอง ใครยมมาได้เติมของเติมเติมเจอหนึ่งเติมจมูกโอนเป็นตำแหน่งหาเพื่อสายใครเติมกระเติมหนึ่งโยลอยเมาสำหรับเอากรมครูซาเพื่อคนจุ่มปันหนึ่งใครนามวยยืนเนี่ยกลายฟ้าขาดใครบรรทัดค่ะตั้งตาปีสมัติกันจับได้หนึ่งโอนคลายเชียงมือคลายมอกท่านเพียบรู้ในระบบครูซาการแต่จูบการลำบากตีมวยเนี่ยใครเมียนโกนตัวจอมหนึ่งครูน หนึ่งมิ้นมาได้จากจูเรียมเนี่ยเตี้ยได้สัตตาเจียมันตกครัวซาเตรียกากำลังมนุษย์ประโรจิกาจำบัตรรีไออปกจนองกรุมเนี่ยเตี้ยโลกแฮมเชียอายุเชียงสายสับฉน้ำบ้านในดังสุดดิ้นขี้ตะนังประปนระบอบจนองกรุขังเลือดานุบ้านในดังถ่าก่อนเพราะระบอบโลกแต่กับเชิญเลือดได้จุ่มกาดามิ้นกาอนุญาติมจ้าจุ่มกาสมตรัยหายจีประเภทเชิญทะเลาะนังจีมาได้อาจเพื่ออ้อหนังซอกำนัดเชิญคละกรอนเพื่อจิกระสำหรับองค์กุยตาปนอโลกบรรทัดถ่า เชื่อได้โกนโลกหนึ่งจนรองกรุ๊ปเซนเตียแต่กับนุ๊กคือมันแม่ในขนมบอลหามคอดนุ๊กเต๋จุ่มปุ๊กกะระไนนี่ตระบาลประเทศคันรัฐบาลไปเชื่อสลับสนตกโลกซัดมารีมันบ้านเพื่อการบอกสลายไว้จรานุ๊กเต๋ได้รุ่นจะเอาสู้เนี่ยถนัดกล่าวพัฒนาโลกเลือกล้างถ่าคางโลกเพื่อได้มีนพอตั้งตรมตรึงจังมันดังทางมันเป็นหม้อมองตะซูคางเนี่ยอันวัดต่อเท่านั้นคางกล่าวมันนะคางสังกัดคิดเต๋นะไอ้หนุ่มสู้รถตะคางอะไรอัตลักษณ์เต๋นะโอ้จะมันจุ่มเต
ជាប្រធានអង្គការសង្គមស៊ីវិលនៅក្នុងស្ថាប័នអន្តរជាតិហៅកាត់ថា IBJ លោកនូចាន់ដេតបានឲ្យដឹងថាសំណុំរឿងមួយនេះខាងលោកកំពុងតែបន្តស្រាវជ្រាវហើយនៅថ្ងៃច័ន្ទទី14តុលាខាងលោកនឹងដាក់លិខិតស្នើសុំឲ្យជនរងគ្រោះទាំង5រូបឲ្យនៅក្រៅឃុំជនរងគ្រោះទាំង5រូបត្រូវបានចោទប្រកាន់ពីបទដឹកជញ្ជូនឈើនិងកាប់ឈើខុសច្បាប់រួមមាន1លោកជីហនពីរលោកជីហេនបីលោករុំសុខា៤លោករននី និងប្រាំលោកជាជាតិតែជាប្រជាពលរដ្ឋរស់នៅឃុំកំពង់ធំខ្ញុំសូមសុខប្រាថ្នាវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តកំពង់ចាមចាលោកអ្នកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីតំបន់ខ្លះក្នុងខេត្តសៀមរាបត្រូវរងគ្រោះដោយទឹកជំនន់យ៉ាងគំហុកបញ្ហានេះបណ្ដាលឲ្យប្រជាពលរដ្ឋជាពិសេសកុមារតូចៗនៅខេត្តសៀមរាប ត្រូវប្រឈមនឹងបញ្ហាគ្រប់យ៉ាងសម្រាប់ជីវិតប្រចាំថ្ងៃរបស់ពួកគេសូមលោកនាងរងចាំស្ដាប់ព័ត៌មានពឹសដានៅពេលបន្តិចទីនេះគណៈកម្មាធិការជាតិទៀបចំការបោះឆ្នោតឬហៅកាត់ថាកោជបបានបង្ហាញលទ្ធផលបន្តអាសន្ននៃការពិនិត្យបញ្ជីឈ្មោះនិងការចោះឈ្មោះបោះឆ្នោតឆ្នាំ2013មន្ត្រីខ្លមមើលការបោះឆ្នោតរីគុណចំពោះប្រព័ន្ធចោះឈ្មោះបោះឆ្នោតដែលរៀបចំឡើងដោយកោជបនិងស្នើសុំឲ្យមានការកែប្រែ ទៅអាចធានាចំពោះការចោះឈ្មោះនិងពិនិត្យឈ្មោះបោះឆ្នោតមានភាពត្រឹមត្រូវអ្នកនាងទេពសុរាវីមានសេចក្តីរាយការណ៍ពលរដ្ឋអាយុ 18 ឆ្នាំឡើងទៅចំនួន 68,800នាក់បានទៅចោះឈ្មោះបោះឆ្នោតថ្មីចាប់ពីថ្ងៃទី 1 ដល់ថ្ងៃទី 11 ខែតុលាលទ្ធផលបណ្ដោះអាសន្ននៃការពិនិត្យបញ្ជីឈ្មោះនិងចោះឈ្មោះបោះឆ្នោតឆ្នាំ 2013 ចេញដោយកោជបនៅថ្ងៃទី12ខែតុលាបង្ហាញថានៅរាជធានីខេត្តទាំង 24 កោជបបានកែតម្រូវឈ្មោះក្នុងបញ្ជីឆ្នោតចំនួនជាង 6,000នាក់និងបានលុបឈ្មោះក្នុងបញ្ជីឆ្នោតចំនួនជាង 22,000នាក់អគ្គលេខាធិការកោជបលោកទេពនិថាពន្យល់ថាការចុះឈ្មោះអ្នកបោះឆ្នោតថ្មីការលុបឈ្មោះនិងការកែតម្រូវឈ្មោះក្នុងបញ្ជីបោះឆ្នោតជ
ជាការធ្វើបច្ចុប្បន្នភាពបញ្ជីបោះឆ្នោតដែលត្រូវធ្វើឡើងជារៀងរាល់ឆ្នាំ យើងត្រូវធ្វើបច្ចុប្បន្នភាពបញ្ជីនេះគឺទីមួយដកឈ្មោះដែលត្រូវរបស់បង្កើតទីបញ្ជីបោះឆ្នោតនៅឃុំសង្កាត់ណាមួយហើយទីនឹងកែតម្រូវឈ្មោះវាដោយសារថាការកត់ឈ្មោះពីឃុំសង្កាត់មកគឺសរសេរដោយដៃអញ្ចឹងគេមកបញ្ចូលទិន្នន័យនេះហើយធ្វើជាបញ្ជីឲ្យគាត់ពិនិត្យមើលដើម្បីកែតម្រូវគាត់បានកែតម្រូវ រដ្ឋបាលបោះឆ្នោតឬទិន្នន័យត្រឹមត្រូវវាអាចរាយរត់ខុសឬទិន្នន័យត្រឹមត្រូវក៏សំខាន់ការកែតម្រូវទិន្នន័យរហូតដល់ថ្ងៃនេះនឹងយើងធ្វើនៅឆ្នាំនេះប្រមាណជា 6,000 អ្នកជាងតាមការប៉ាន់ស្មានរបស់កោជបនឹងមានមនុស្សជាង 300,000 ដែលត្រូវចុះឈ្មោះបោះឆ្នោតនៅមានកម្រិតនិងទី2ខេត្តមួយចំនួនត្រូវរងគ្រោះដោយសារទឹកជំនន់ដែលធ្វើឲ្យកន្លែងចុះឈ្មោះខ្លះត្រូវបានផ្អាកដំណើរការការបរិច្ឆេទនៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ 2013មានរយៈពេល 20 ថ្ងៃគឺចាប់ពីថ្ងៃទី 1 ដល់ថ្ងៃទី 20ខែតុលាយ៉ាងណាលោកទេនីថាបញ្ជាក់ថាបញ្ហាទឹកជំនន់កំពុងធ្វើឲ្យរាំងស្ទះដល់ដំណើរការពិនិត្យនិងចុះឈ្មោះបោះ
ដែលបានរងផលប៉ះពាល់ហើយក៏ជាប់បោះនឹងសម្រេចលើកពេលពិនិត្យនិងចោះឈ្មោះបោះឆ្នោតបន្ថែមយ៉ាងច្រើនបីថ្ងៃនៅក្នុងឃុំសង្កាត់ដែលមានផលប៉ះពាល់នោះ លោកក៏បានអំពាវនាវឲ្យពលរដ្ឋពិសេសយុវជនទាំងអស់ដែលគ្រប់អាយុបោះឆ្នោតនិងអ្នកដែលមិនមានឈ្មោះបោះឆ្នោតនៅក្នុងបញ្ជីបោះឆ្នោតឲ្យទៅចោះឈ្មោះបោះឆ្នោតឲ្យបានទាន់ពេលវេលាដើម្បីមានសិទ្ធិបោះឆ្នោតនៅអនាគតក្រោយ នាយកគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថាConference លោកគោលបញ្ញាយល់ឃើញថាប្រព័ន្ធនៃការចុះឈ្មោះបោះឆ្នោតត្រូវមានការផ្លាស់ប្តូរដោយសារតែមានបញ្ហាមិនបានធានាដល់សិទ្ធិនិងភាពត្រឹមត្រូវនៃឈ្មោះអ្នកចុះឈ្មោះបោះឆ្នោតលោកបញ្ជាក់ថាការចុះឈ្មោះបោះឆ្នោតគឺសំខាន់បំផុតនៅឆ្នាំបោះឆ្នោតដែលត្រូវយកចិត្តទុកដាក់ហើយថាករណីដែលចុះឈ្មោះបោះឆ្នោតឥឡូវហាក់មិនមាននៃអ
ពួកគាត់បោះឆ្នោតបានដដែលប្រព័ន្ធទស្សនវិស័យឯកបណ្ឌិតមិនអាចធានាសិទ្ធិអ្នកបោះឆ្នោតនោះបានឲ្យគ្រប់គ្រប់ក្រុមមានការលុបឈ្មោះជំនគេជំនាញចឹងឯងប្រព័ន្ធនោះមានបញ្ហាចឹងយើងចង់ពោលថាត្រូវឲ្យយោបល់នេះដើម្បីធ្វើការផ្លាស់ប្តូរបន្តិចបញ្ជីឈ្មោះបោះឆ្នោតផ្លូវការឆ្នាំ 2012 មានអ្នកចុះឈ្មោះជាង 9 ឈ្មោះបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រអាណត្តិទី 5 កាលពីថ្ងៃទី 28 ខែកក្កដាកន្លងទៅបញ្ជីឈ្មោះនេះបានរងការរិះគន់ពីមន្ត្រីអង្គការសង្គមស៊ីវិលនិងមន្ត្រីគណៈបកប្រឆាំងដែលចោទថាមានភាពមិនប្រក្រតីនិងបាត់ឈ្មោះប្រជាពលរដ្ឋមានឈ្មោះស្ទួនឬមានឈ្មោះជាតិសាសន៍ដទៃអាចមានសិទ្ធិឬមានឈ្មោះក្នុងបញ្ជីបោះឆ្នោតជាដើមនាងខ្ញុំទេពសរាវីវិទ្យុអេស៊ីសេរីភ្នំពេញ លោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីសេរីដែលជម្រាបជូនដោយខ្ញុំបាទយើងសុជាមេត្តាសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះ ចៅអស់លោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះ លោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍មួយចំនួនទៀតស្ដីអំពី ផលប៉ះពាល់ទឹកជំនន់ទៅលើជីវភាពរស់នៅរបស់ពលរដ្ឋនៅខេត្តស៊ីមរាបពលរដ្ឋគួរយល់ដឹងចំពោះការបរិច្ចាគឈាមអត្ថន័យនិងអត្ថប្រយោជន៍នៃការកាន់សីល 5ចានៅក្នុងនីតិកសកម្មក្នុងសប្តាហ៍នេះនឹងលើកយកអំពីការចិញ្ចឹមត្រីនិងកង្កែបក្នុងសន្ទូងបន្ទាប់មកទៀតគឺព័ត៌មានបញ្ចប់សូមអញ្ជើញអស់លោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្ទាប់ដូចតទៅ សក្តិរេការពិស្ដាចលោកនាងស្ដាប់ជាទីមេត្រីភ្លៀងបានធ្លាក់នៅក្នុងរយៈពេលប្រមាណថ្ងៃជាប់ៗគ្នាកន្លងទៅនេះធ្វើឲ្យខេត្តមួយចំនួននៅភូមិភាគឧត្តរនៃប្រទេសកម្ពុជាក្នុងនោះរួមទាំងតំបន់ខ្លះក្នុងខេត្តស៊ីមរាបត្រូវរងគ្រោះដោយសារទឹកជំនន់យ៉ាងគំហុក
ปัญหานี้บรรดาลเอาประชาปรัชญ์ปิเศษกุมารโต๊ะๆในแคทซิมเรียมเตรียมประชมในปัญหากรุบยางสำหรับชีวิตประจำไงระบบผู้คนปัญไตมันเตรียมรัฐบาลอินเดียท่ากึศมังดอเป็นนี่กินหนึ่งเหมือนตอนเคยทามีสัญญาได้น้อมอเมริการุ่มขั้นดอชีวิตมนุษย์หนึ่งสัตว์ในหลายตี ลูกมอมนีรอดมินสเกรีกาโมยอัมปีพาวิบะระบาโปรอดในขนงแคทติสโยโบราณมวยนี้ถ้าตาปัญหาไว้คลาดได้ปุกว่ากำปองประชมด้วยต่อเติมมาวธนาลยังได้เราแต่เกสมเกงุตตะแต่เราจะเทกาอัตลาเลกาได้บอกว่าเล็กลังจำได้หายเจ้านี้ถ้าเป็นได้ยังได้เราเป็นเล็กมาวซาตะเกรนเลยเกรนเอาบ้านได้มาคางการกล่องนึกในกำปองสำลังรมไปเมื่อตะกำปองแต่หูขมูลขมัน บ่รอดในเมียนสมบัติข่าวตรายมีเยธาจับตังไปเมียนตึกจำนวนมกมันทาครูซาระบอกลูกหนึ่งนับภูมิเซียนเตียนหลายปูคือปูเกบานจูพอลำบากเจ็ดครั้งเต่าหนึ่งจีบเพียบประจำไงปูเตเต่าตึกจนเล็กหนึ่งผมอายประกอบระบอบประจำไงบานเมียนตีลำเนาขนมภูมิเวียคมโกจอกสรกซิมเรียบลูกวนเกียดังเตียธาเลือปีนิดเอาไว้ในเจียปัญหาการเดินทุนทองนุกคือกุมารร่วมนั่งมนุษย์เป็นใบพ้องกำปงแต่เมียนจมือ จีบแต่คือการกอมหรือมั้วได้บังกอได้ตึกกับฟ้อหนึ่งเปรคลาสปราประตึกมันอาได้บานมาปิดตึกจำนวนนี่ตึกอะไรที่ที่เจ้าที่ทำดาวอย่างนี้ย้อมย้อมขึ้นมาตายหรอตาตาเวียเคลียงจุเจียมปีเตเวียทัดเกเวียทัดตีขังเรือตีขังเวียเทิดเจี๊ยเทิดดาวมั้วเวียมันเอาเกิดรูปตาตายตึกที่จริงเวียยังลุยตึกลุยเทอมลุยจ้องลุยโมเวียย้อมเมียน โกยังเป็นโกฝังดักโกจ่อแจงโจโบวิญโมมันเอาไอ้ตึกในสิจึงกรมปงองกุยเลือกกาวไอ้จ่อปะประตึกลูกชายมดสกคอมไทรท้ากุมารโต้โต้บางคลายกินได้อารมณ์กรุ๊กเชียงกีดอยจึงงื้อปลวกปูเกตายเลงตึกได้หนุษอาบรรทัวปีเมียนเพียงแคลกบนมันไงหายบังกอยจนเล็กกันลองตนนี้เมียนตีลำเนาขนมพุ่มเวียนคมโกจ่อในแคทซิมเรียบได้ลูกชายมดสกคอมมันเจ้าถ่ากราวปีพอลำบากประกอบไปจีบกรรมหายนุ เลือกปีนี้การประชมตัวหนึ่งผมเมียนบางคนอนามัยปราประก็จะบรรทุกมือพนายเตี้ยสำหรับเนี่ยภูมิได้ลูกชายเกิดถ่าการบรรทุกบ้องโดยผมเมียนปรับป้อนอนามัยเตรมเตาในหอยได้จิพนายมวยจมรุ่งเมียนเพียบเงี้ยฉลองจมือจมพวกเนี่ยปราประตึกได้บานบรรทอจนเล็กน้องเป็นนี่ทำไมไงกะเมียนเล่นจัดไปอ่ะอัดเมียนเต็งจัด เตลเลอดามเลอแต่อ๋อเลยอ๋อบักกระเท้าโดยหลายกล่าวปีปัญหาการกอมหรือมั่วนั่งจมือตึกสีเจียงวิ่งขนมนุ๊กไปเชื่อประวัติมือไหนแนวแคทซิมเรียบไอดังท้าปูกวัดควักประปวนตึกสะอาดประประโดยซาเตาตึกจำนวนการประดายหายอับไว้ในจิกาประชมกันแต่กระโปรงเตี๋ยดุคือเตาบัดบองกำลัง ป้าแดงยืนป้าแดงยืนเถอะการบองแรงกว่าเลยกรุบกันแรงอย่างก่อนก็ทั่วการทางเบียดสนามเบียดเอ้ยเอานะแต่แล้วส่วนตอนก่อนเตะเสร็จเลยพวกคนห้องเตะยอมกันได้เราไปตึกเล็กเบียบบะปลาได้รวยไปเตะหลังเลยจ้ะจำนายจะระบายการบอกคณะกรรมการเชียดกรุบกรงกรมหันตรายอดังท่าเกิดเตรมไทยที่รับมวยแข่งตุลาเนี่ยคลับโดยตึกจำนวนบานการลางจำนวนมารวยมาภายปีเนี่ยขนมนุ๊กโกมาหาสปรามเนี่ย ตนเต็มหนึ่งนี้พอดำนำกะสิกรรมเต้าตัวรวงกาโคคาดเลือกใส่ใดสำหรับจำนวนปีแสนประมาณเฮตาขนมไข่กรองจำนวนมาภัยอิริทินีไข่กรองตัวเลยนี้บาปเรียเทียบตัวหนึ่งชั่นปีปอนดำมวยกาโคคาดเมียนตมพมประหะประหายขณีลูกเยี่ยมบรรดาอนุปเทียนคณะกรรมการเชียดกรุบกรงกรมหันตรายเมียนตัดท่าเกิดมาดอเป็นนี้ภายในจำเนียอันตรายกระซ่วงรูเมียนกระซ่วงสกขาพิบาลเชดามเนรโรคมันตอนเคยปีโรคสัญญา ได้อายบังกอเมียนกรุษณะดอลายยูจิเวตระบอมนุษย์หนึ่งสัตว์นลายตีลูกบรรทอนถาตุจิแบบนะจิมเนียนเปียป้อนกำปงสตาบันแทมเตียดดำใบบำราสเกเรตเรากาจำใบหนึ่งสงกรบันต้อนขนงกาดในนามุ้ยดอลโปรดนตามมูลฐาน ยังเลยตามตอนนี้แบบปุ๊บปุ๊บที่ผมได้ชมตามตัวรอบรู้จมูกกระซุ้งชาตามในนี้ที่ใช้ไอ้ดำมองกันให้เงี้ยแต่ละครั้งตัวที่ใช้ดาวเลยจมูกอะไรบ้างอะไรแพ็กผ้ายูปิเลตุเตอร์ใช่ไหมตึกจมูกทุ่มไปตึกที่ข้างในอะไรก็ได้ตึกหล่อตึกสะกดแต่ได้ยินมันเรียนไปเรื่อยๆเดี๋ยวเราเลยไม่ใช่แบบบอลได้ยิน บรรทุกฉบับหนาตึกจำนวนนี้หาเลยจะบรรทุกสำหรับโปรดคลา
ៅតាមសហគមន៍មូលដ្ឋានដែលកំពុងទទួលរងគ្រោះដោយទឹកចំនួនទឹកភ្លៀងទៅវិញដោយហេតុថាកុមារតូចៗនិងមនុស្សពេញវ័យនៅឃុំគោកចកខេត្តសៀមរាបដែលជាទីតាំងមួយក្នុងចំណោមតំបន់ផ្សេងទៀតកំពុងត្រូវទឹកជន់លិចបាននាំគ្នាបន្តមកលេងទឹកដែលកំពុងហូរកាត់ថ្នល់យ៉ាងកកកុញទៅវិញពួកគាត់អះអាងថាគេមិនបារម្ភសោះឡើយអំពីជំងឺនិងបញ្ហាដែលបណ្ដាលឲ្យប៉ះពាល់សុខភាពនេះគេនោះវាថាសុបាយម្យ៉ាងក៏វាថានិយាយដែរតែបើថាថាប្រមាក់ក៏ប្រមាក់ដែរអត់ខ្លាចផងព្រោះទឹកកន្លែងនេះដូចជាស្អាតដែរអូនដូចជាអត់បារម្ភផងចាយ៉ាហោចណាស់មានផ្ទះរាប់ពាន់ខ្នងត្រូវទទួលរងការខូចខាតចំណែកសត្វពាហនៈរាប់ពាន់ក្បាលវិញត្រូវគេជំលះរោគទីទួលសុខភាពជាពិសេសខេត្តនៅជាប់បឹងទន្លេសាបមានពោសាទសៀមរាបកំពង់ធំនិងខេត្តបាត់ដំបងបានខ្លាយជាគោលដៅនៃការវាយប្រហារពីគ្រោះទឹកជំនន់លើសពីនេះផ្លូវជាតិនិងផ្លូវលំត្រូវខូចខាតដោយកង់ដោយកង់ធ្ងន់ធ្ងរលោកញឹមមន្តាអនុប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយចាត់ទុកថាគ្រោះទឹកជំនន់ក្នុងឆ្នាំ2013នេះគឺបង្កដោយទឹកភ្លៀងព្រមទាំងប្រទេសកម្ពុជាត្រូវទទួលរងដោយសម្ពាធពីប្រភពទឹកនៃអាងទន្លេមេគង្គថែមទៀតហេតុនេះទើបជំរុញឲ្យកម្ពុជាខ្លាចជាតំបន់រងគ្រោះជាងគេដោយទឹកចំនួនទឹកភ្លៀងក្នុងដំណាក់កាលចុងក្រោយនេះបើយើងមើលប្រភេទទឹកចំនួនត្រង់នេះគឺគិតថាទន្លេមេគង្គជាច្រើនដូចនៅត្រង់ផ្សេងផ្សេងគឺថាទន្លេមេគង្គប៉ុន្តែវាអាចជាប់ដោយទេគង្គទេសានទេសោកទាំងក្នុងទន្លេ3ទៀតហ្នឹងវាមានខ្លះមកពីតែទឹកអន្តរជាតិដែរគឺទន្លេទេសានអញ្ចឹងវាអាចមកពីប្រទេសជិតខាងអញ្ចឹងចំណលីត្រាំនេះ4ទៅសូវផ្សេងជួបគ្នាជួបគ្នាទៅវាថាជិតគុំគ្នាអញ្ចឹងទៅគឺឡើងដែរហើយឆ្នាំ2011នោះទន្លេតែ2ទេទីគេរៀងខ្សោយតែឡើងចុះ3ដងហើយឆ្នាំ2013នេះគឺឡើងតែម្ដងហើយវាគុំគ្នាហ្មងអញ្ចឹងមកវឹកហ្នឹងក៏លេចអស់លោកការបការសំមន្ត្រីទទួលបន្ទុកគ្រប់គ្រងគ្រោះមហន្តរាយរបស់រដ្ឋាភិបាលនៅមិនទាន់អាចប៉ាន់ប្រមាណបានថាការខូចខាតនឹងស្ដារឡើងវិញនេះមានទំហំទឹកប្រាក់ប៉ុណ្ណានៅឡើយនោះទីខ្ញុំមកមនីរដ្ឋវិទ្យុអាស៊ីសេរីភ្នំពេញជាលោកនាយកស្ដាប់ជាទីមេត្រីមន្ត្រីក្រសួងសុខាភិបាលបានឲ្យដឹងថាមានប្រជាពលរដ្ឋខ្មែរជាច្រើននៅមិនទាន់យល់ច្បាស់អំពីផលប្រយោជន៍នៃការបរិច្ចាគឈាមនៅឡើយទេជាងនេះទៅទៀតពួកគាត់យល់ថាការផ្ដល់ឈាមនាំឲ្យប៉ះពាល់ដល់សុខភាពឬអាចចម្លងរោគពីអ្នកផ្សេងចូលមកក្នុងខ្លួនបានតើការផ្ដល់ឈាមពិតជាប៉ះពាល់ដល់សុខភាពមែនឬយ៉ាងណាដើម្បីជ្រាបច្បាស់សូមអញ្ជើញស្ដាប់បទយកការរបស់លោកវោហាជាតិដូចតទៅលោកវិជ្ជបណ្ឌិតហុកកំជែងប្រធានវិជ្ជមណ្ឌលជាតិផ្ដល់ឈាមនៃក្រសួងសុខាភិបាលបានមានប្រសាសន៍ថាការបរិច្ចាគឈាមមិនប៉ះពាល់ដល់សុខភាពទេហើយក៏មិនឆ្លងរោគអ្វីដែរការបរិច្ចាគឈាមគឺជាការងាយស្រួលបំផុតលោកថាការផ្ដល់ឈាមធ្វើឡើងតាមបច្ចេកទេសវិទ្យាសាស្ត្រដោយសុវត្ថិភាពគឺលោកគ្រូពេទ្យបានបូមឈាមពីអ្នកផ្ដល់ឈាមក្នុងចំណុះតិចនៃចំណុះឈាមសរុបនៅក្នុងខ្លួនមនុស្សតែប៉ុណ្ណោះជាជាមធ្យមឈាមនៅក្នុងខ្លួនមនុស្សយើងមានពី3លីត្រទៅ5លីត្រទៅតាមទម្ងន់ខ្លួនរបស់យើងការបរិច្ចាគឈាមម្ដងគឺមានកម្រិត350មីលីលីត្របាទដូច្នេះគឺការបរិច្ចាគឈាមមានការបាត់បង់ឈាមតែប្រហែលជា 7% ប៉ុណ្ណោះនៃចំណុះឈាមដែលមាននៅក្នុងខ្លួនមនុស្សយើងហើយការបាត់បង់ឈាមតែបណ្ដាលមានគ្រោះថ្នាក់នោះស្ទើរតែរហូតដល់25ទៅ 30% ឯណោះចំណែកចំណល់ដែលថាអ្នកផ្ដល់ឈាមអាចឆ្លងមេរោគនៅពេលដែលផ្ដល់ឈាមនោះលោកវិជ្ជបណ្ឌិតបានបញ្ជាក់ថានេះជារឿងមិនពិតទេក៏ប៉ុន្តែផ្ទុយទៅវិញអ្នកផ្ដល់ឈាមអាចដឹងអំពីរោគក្នុងឈាមទៀតផងដោយលោកថានៅមុនពេលផ្ដល់ឈាមក្រុមគ្រូពេទ្យបានពិនិត្យសុខភាពអ្នកផ្ដល់ឈាមយ៉ាងប្រុងប្រយ័ត្នពិនិត្យរោគមើលមេរោគក្នុងឈាមជាមុនសិនហើយបើពិនិត្យទៅឃើញថាសុខភាពមិនល្អឬក៏ឈាមអ្នកផ្ដល់ឈាមមានមេរោគគ្រូពេទ្យមិនទទួលឈាមនោះទេលោកថាសប្តាហ៍ថ្ងៃមានប្រជាពលរដ្ឋខ្លះបានមកផ្ដល់ឈាមនៅវិជ្ជមណ្ឌលជាតិផ្ដល់ឈាមយ៉ាងទៀងទាត់ហើយមានអ្នកខ្លះបានផ្ដល់ឈាមរហូតដល់ទៅ70ដងឯណោះក៏មានដែរ
cá bò cá chim thịt thò mật đa từ tam cầm rất bay rồi 250 ml nó cứ mình miên pho là vậy từ đó sốt rất xa xa miên nhà sạch chất bò cá chim nâng miên chuẩn luôn với ta quạt nông một chỉ vật quạt quạt bò cá chim rồi hỗn đó chất sập đòn chim hói được nông thể cầm chỉ dưỡng có quạt bán cho bán phơi hói nít cứ chỉ bọn tọt môi là dưỡng chai cũng lẽ từ đó mong ôn chỉ chuẩn dưỡng phục vụ bài bàn cho đăng thang cá bò cá chim mình miên pho phá bò vậy từ đó sốt rất bọc quạt ការយកក្រោមឈាមនឹងវាមិនបាត់បង់ទៅឈាមមកវិញវាបាត់បង់ក្រប់ឈាមខមានជាតិដែកមានប្រូតេអ៊ីនការដែលយើងក្រោមឈាមនឹងវាមិនបាត់បង់ទៅឈាមមកវិញគេបាត់បង់ក្រប់ឈាមខមានជាតិដែកមានប្រូតេអ៊ីនមានជាតិទឹកអីមកជាមួយនឹងអ្នកគ្នាអញ្ចឹងយើងឲ្យគាត់ញ៉ាំទឹកញ៉ាំកូកាញ៉ាំអីហ្នឹងតែដើម្បីគ្រប់នៅអាជាតិប្រូតេអ៊ីនជាតិអីហ្នឹងមកវិញណាឲ្យគាត់ញ៉ាំទឹកហ្នឹងមិនមែនគ្រប់ជាតិទឹកមកវិញហើយក្រៅពីនេះលោកគ្រូពេទ្យបានផ្ដល់ដំបូន្មានខ្លះៗចំពោះសុខរសជនណាដែលមានបំណងអញ្ជើញមក
ឈាមគឺជាសារធាតុរាវនៃជីវិតរបស់មនុស្សដែលមានចលនានៅក្នុងសរសៃឈាមលោកវិជ្ជបណ្ឌិតហុកកំចេញមកមានប្រសាសន៍ថាឈាមមានមុខនាទីយ៉ាងសំខាន់ណាស់ នៅក្នុងការដឹកជញ្ជូនអុកស៊ីហ្សែនទៅចិញ្ចឹមកោសិកាសរីរាងនៅក្នុងរាងកាយដើម្បីចិញ្ចឹមជីវិតរស់នៅប្រចាំថ្ងៃរបស់មនុស្សនៅពេលដែលខ្វះឈាមក្នុងចំនួនមួយច្រើនធ្វើឲ្យការដឹកនាំអុកស៊ីហ្សែនទៅចិញ្ចឹមកោសិកាទៅដល់ខួរក្បាលមិនបានគ្រប់គ្រាន់ធ្វើឲ្យមនុស្សមិនអាចរស់បានលោកវិជ្ជបណ្ឌិតបានបន្តថាមជ្ឈមណ្ឌលជាតិផ្ដល់ឈាមកំពុងខិតខំពិនិត្យមើលគោលនយោបាយផ្ដល់ឈាមឬពិនិត្យមើលច
ដែលមានការចូលរួមពីសំណាក់ប្រជាពលរដ្ឋខ្មែរជាច្រើនក្នុងការទទួលស្វាគមន៍លើសេវាផ្តល់ឈាមដើម្បីចំពោះទៅទទួលដំណើរឈាមស្ម័គ្រចិត្តមិនគិតកម្រៃឲ្យបាន 100%នៅមុនឆ្នាំ2020ហើយស្របពីនេះដែរលោកវិជ្ជបណ្ឌិតបានដឹងថាមានប្រជាពលរដ្ឋខ្មែរជាច្រើននៅមិនទាន់យល់ដឹងអំពីសារៈប្រយោជន៍នៃការផ្តល់ឈាមនៅឡើយទេនេះសពថ្ងៃនេះលោកបានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ឲ្យស្ម័គ្រចិត្តដល់ឈាមឲ្យបានគ្រប់គ្រប់គ្នា ត្រូវអប់រំទៅដល់ប្រជាជនទូទៅឲ្យបានយល់ថាការបរិច្ចាគឈាមមិនមានផលប៉ះពាល់អ្វីទៅដល់សុខភាពរបស់គាត់ទេដោយសារថាវាជាបច្ចេកទេសនៅក្នុងផ្នែកវេជ្ជសាស្ត្រហើយនឹងការកកកើតឈាមរបស់សារពាង្គកាយរបស់មនុស្សយើងហើយកម្រិតនៃឈាមដែលទទួលនោះគឺមានកម្រិតមួយត្រឹមត្រូវបាទហើយមជ្ឈមណ្ឌលជាតិដល់ឈាមក៏បានបណ្ដុះបណ្ដាលបុគ្គលិកជំនាញឲ្យបានយល់ដឹង អំពីការពិនិត្យសុខភាពការជ្រើសរើសអ្នកធ្វើអំណោយឈាមឲ្យបានត្រឹមត្រូវឯកសារមជ្ឈមណ្ឌលជាតិផ្ដល់ឈាមនៃក្រសួងសុខាភិបាលបានផ្សព្វផ្សាយថាប្រជាពលរដ្ឋអាចផ្ដល់ឈាមបានត្រូវមានលក្ខណៈដូចតទៅត្រូវមានអាយុចាប់ពី15គីឡូក្រាមស្ត្រីអាចផ្ដល់ឈាមបានក្នុងរយៈពេល4ខែម្ដង រីឯបុរសអាចផ្ដល់ឈាមបានក្នុងរយៈពេល3ខែម្ដងអ្នកផ្ដល់ឈាមចំណាយពេលតែ 45 នាទីប៉ុណ្ណោះនៅក្នុងដំណើរការផ្ដល់ឈាមហើយនឹងបានទទួលទានអាហារក្រោយពេលផ្ដល់ឈាមគ្រូពេទ្យជំនាញនិងពិនិត្យសុខភាពដើម្បីធានាថាការផ្ដល់ឈាមប្រព្រឹត្តទៅដោយងាយស្រួលនិងគ្មានការឈឺចាប់ខ្ញុំវូហាជាតិវិទ្យុអាស៊ីសេរីភ្នំពេញ ផ្នែកពុទ្ធសាសនាបានបញ្ជាក់ថាមនុស្សនៅក្នុងសកលលោករួមមានទាំងប្រទេសកម្ពុជាផងសព្វថ្ងៃនេះភិកច្រើនហាក់មិនសូវចាប់អារម្មណ៍ឲ្យតម្លៃទៅលើគុណធម៌នៃការរក្សាសីលទេជាពិសេសគឺសីល5ឬសិក្ខាបទ5
ប្រការនេះជាហេតុនាំឲ្យមនុស្សនៅក្នុងប្រទេសឬសង្គមជាតិទាំងឡាយនោះបានជួបវិបត្តិមិនចុះសម្រុងគ្នាមានអំពើហិង្សាកាប់សម្លាប់ច្រណែននិងទារឈ្នានីសប្រតិបត្តិសាគ្នាមិនចេះចប់តើសិលប្រាំមានអត្ថន័យយ៉ាងដូចម្តេចនឹងមានប្រយោជន៍យ៉ាងណាខ្លះដែលអាចជួយដល់សង្គមមនុស្សឲ្យមានសុខសន្តិភាពបានអ្នកស្រីកៅពេជ្រមេត្តាមានសេចក្តីរីកាពិស្ដាអំពីរឿងនេះ การรู้ในระบบมนุษย์ได้เกิดปรับพนาจองบานบ่มพดนุคือสิกรัยสกสันติเพียบบานลูกตาไปเกนอมคณีอนวัตหรือระสาสารพรำอ้อยบานขยบขยวนปีตรุสสารพรำนี้คือจะฉบับมวยได้ในเยจะโตมแตงสรงเตือนจีวิตรู้ในประจำไงระบบมนุษย์เกียรติโดยจะสัลตีมวยได้หาตามเพศสาบาลัยทาปานาติปาตาเวระมณีเจดามเปียนี้สำหรับอบรมบรรดกุมเนตบกุลมณะมณะอ้อยเมียนทอเมตามันเบียดเบียนดอกคณีนังคณีหรือมันพัดไอพัดดอกอายุชีวิตพองคณีได้ส้มใบแต่สัตว์โตตาก็มันเบียดเบียนอ้อยบัดบังชีวิตได้ អ្នកប្រាជ្ញផ្នែកព្រះពុទ្ធសាសនាបានបញ្ជាក់ថាសិលទី1ឬសិក្ខាបទទី1គឺជាច្បាប់យ៉ាងសំខាន់ដែលបង្ហាញពីគុណតម្លៃជីវិតមិនថាជីវិតមនុស្សឬជីវិតសត្វទេពីព្រោះបុគ្គលគ្រប់រូបគឺសុទ្ធសឹងតែស្រឡាញ់ជីវិតរបស់ខ្លួនប្រដ័យជាប្រគុណព្រះភិក្ខុឈួនចម្រើនគង់នៅវត្តអាស្រមជំនាប់ស្រុកព្រៃឈរខេត្តកំពង់ចាមបានមានព្រះថេរដីកាបញ្ជាក់អំពីអត្ថន័យនៃសិលទី1នេះថា គឺជាច្បាប់អប់រំទូន្មានរបស់ព្រះពុទ្ធសាសនាដែលលើកដំកើងមនុស្សឲ្យចេះគោរពជីវិតគ្នាទៅវិញទៅមកគឺមានន័យប្រហាក់ប្រហែលគ្នាទៅនឹងច្បាប់សិទ្ធិមនុស្សដែលគេកំពុងតែផ្សព្វផ្សាយសពថ្ងៃនេះដែរគឺសិទ្ធិរស់រានមានជីវិតសពទាំងអស់នឹងតែងតែត្រូវការរស់នៅសំបីតែរូបកាយនិងវិកលវិការ ខ្វាក់ខ្វិនយ៉ាងណាក៏ដោយនឹងតែងតែស្រឡាញ់នៅអាយុជីវិតខ្លួនមិនចង់ឲ្យអ្នកដទៃមកបៀតបៀនដល់ការរស់នៅរបស់ខ្លួនទេដូច្នេះគេតែងតែខំរកវិធីផ្សេងៗដើម្បីរក្សាការរស់នៅរបស់គេនឹងឲ្យបានថិតនៅដូច្នេះការនៅសំដែងអំពីស្ថានភាពបាត់នឹងសិទ្ធិមនុស្សនឹងគឺជាគោលការណ៍មួយជាគ្រឹះមួយសំខាន់ណាស់ដែលលើកតម្កើងក្នុងសិទ្ធិនៃការរស់នៅរបស់មនុស្សនិងសពសត្វទាំងអស់ជំនួសទៅ ចំណែកឯសិលទី2ឬសិក្ខាបទទី2ដែលភាសាបាលីថាអទិន្នាទានាវេរមណីគឺសំដៅអប់រំមនុស្សមិនឲ្យបៀតបៀនលួចឆក់ប្លន់ទ្រព្យសម្បត្តិគ្នាទេ បើទោះបីជាទ្រព្យសម្បត្តិនោះមានតិចឬច្រើនក៏ដោយពីព្រោះថាធម្មតាមនុស្សគ្រប់រូបមុននឹងបានទ្រព្យសម្បត្តិឯណានេះមួយជាកម្មសិទ្ធិរបស់គេគឺម្នាក់ៗបានប្រឹងប្រែងបញ្ចេញកម្លាំងពលកម្មបញ្ញាស្មារតីគ្រប់បែបយ៉ាងដូច្នេះនៅពេលដែលគេបានទ្រព្យសម្បត្តិមកហើយគេពិតជាស្រឡាញ់ទ្រព្យសម្បត្តិដែលខ្លួនគេរកបានមកនោះអ្នកប្រាជ្ញផ្នែកព្រះពុទ្ធសាសនាបានបញ្ជាក់អំពីសារៈប្រយោជន៍នៃការរក្សាសីលទី2នេះថា បើមនុស្សទាំងអស់នាំគ្នារក្សាសិក្ខាបទនេះឲ្យបានជាប់លាប់គឺសង្គមជាតិនោះនឹងមានទំនុកទុកចិត្តផ្ដល់សុខសន្តិភាពឲ្យគ្នាដោយមិនចាំបាច់ភ័យព្រួយថាមានអ្នកណាមកគំរាមកំហែងលួចឆក់ប្លន់ទ្រព្យសម្បត្តិរបស់ខ្លួនឡើយហើយនៅក្នុងផ្ទះក៏សឹងតែមិនចាំបាច់ចាក់សោការពារក៏បាន ចំពោះសិលទី3វិញដែលភាសាបាលីថាកាមេសុមិច្ឆាចារាវេរមណីគឺសំដៅអប់រំអំពីគុណធម៌របស់មនុស្សម្នាក់ៗដែលមានធម៌សញ្ញាខ្ពង់ខ្ពស់ត្រសើរជាងសត្វពិសេសគឺមិនប្រព្រឹត្តរំលោភបំពានរាងកាយអ្នកដទៃរួមមានប្រពន្ធកូនចៅប្តីស្រីរបស់គេជាដើម អ្នកប្រាជ្ញផ្នែកព្រះពុទ្ធសាសនាបានបញ្ជាក់ទៀតថានៅក្នុងពិភពលោករួមទាំងប្រទេសកម្ពុជាផងសពថ្ងៃបានកើតមានអំពើប្រព្រឹត្តខុសឆ្គងក្នុងសិក្ខាបទទី3នេះរហូតដល់បុគ្គលខ្លះវង្វេងវង្វាន់មិនដឹងខុសត្រូវដូចជាឪពុករំលោភបំពានកូនស្រីខ្លួនឯងបង្កើតមានអំពើជួញដូរស្ត្រីឬកុមារីអំពើជាទឹកអាស៊ីតដាក់គ្នាមានបញ្ហាការជំងឺដំកាត់ព្យាបាលមិនជាដូចជាជំងឺអេដស៍ឡាបញ្ហាទាំងអស់នេះក៏ដោយសារតែ មនុស្សទាំងនោះមិនរក្សានិងឲ្យតម្លៃសិក្ខាបទឬសិលទី3នេះឯងប្រដេចជាប្រគុណព្រះភិក្ខុឈួនចម្រើនគង់នៅអាស្រមវត្តជំនាប់ខេត្តកំពង់ចាមបានមានប្រាថ្នារដីកាថាការដាច់សិលឬមិនគោរពសិក្ខាបទទី3គឺធ្វើឲ្យមនុស្សទាំងប្រុសស្រីរងទុក្ខលំបាកឈឺចាប់ទាំងផ្លូវកាយនិងផ្លូវចិត្ត
ព្រៃប្រពន្ធយើងមានហើយយើងមានចិត្តអនុគ្រោះដល់គ្នាទៅវិញទៅមកទៅມັນមានចិត្តវិជ្ជវេប្រែទៅមានថ្មីនឹងធ្វើឲ្យសង្គមក្រុមគ្រួសារយើងនឹងបានសេចក្តីសុខហើយយើងនឹងផ្ដល់លើចំណាយសេចក្តីសុខយ៉ាងធំទៀតដល់សង្គមក្រុមគ្រួសារដែលនៅជុំវិញខ្លួនយើងថ្នាក់ដែលយើងមិនបៀតបៀនមិនប្រព្រឹត្តខុសក្នុងភរិយាគេស្វាមីគេក្នុងកូនប្រុសកូនស្រីគេតាំងចេតនាវាចាការប្រព្រឹត្តខុសនៅក្នុងការជំនន់ រីឯសន្តិ៤ដែលមានជាភាសាបាលីថាមុសាវាទាវេរមណីគឺចង់អប់រំមនុស្សឲ្យរក្សាសម្ដីត្រូវវាចាត្រូវដោយមិនពោលពាក្យកុហកញុះញង់សោកសៀតផ្លែផ្កាចាក់ដោតត្រកួសបោះបោកដាក់អ្នកដទៃឬមិនពោលពាក្យរាយមាយលេះឡោះឥតប្រយោជន៍ជាដើម ในขนมตรุษใดประพุทธศาสนาบานใจทาการะซาสิกาบทตีบุญนึ่งน้อมมกในสกสันติเพียบดอมนุพองเคลียปีปลัวมนุกรุบรูปมันทาขมิ้งจ้าปรอกใสคือจังบานตายสมใดหล่อนึ่งสมใดสมัตรังโดยชนะประสันบาบกุลเอนานิมุยมันกุรุปเรศาสัลตีบุญนี้อ้อยบานจวบหลบตีหายกิปราปีมันซอมรุมเตลือเนี่ยดอกตีคือเนี่ยได้ตัวรองเลือกปีนี้นั่งมันสบายจัดตีหายอ้ายนั่งเชียนเตโรกาปราอำเภอหังซา จำพวกสัตว์ติดพรำได้หาตามเพศบาลัยทาโสระเมรัยยะมัจจปมาตรฐานะเวรมณีคืออบรมมนุษย์อัมปีตุกโตในการปราบปรากเรื่องสระวังเรื่องเงียนพองแตงลายในขนมสงกุมขมายปัจจบันเกิดขึ้นเมียนปัญหาครุฑนาจีจรันดอลอายุชีวิตหนึ่งสกปรกมนุษย์ได้บรรดาโมปิกาใส่เรื่องสระวังเรื่องเงียนนี้ ปัจจัยตัวเชียร์อย่างในกระไดแตงแหน่ปลาปลาแตงแหน่ลุ่มหนิงนั่งแตงถนัดดักนอมประติกรุบจวนถนัดในเมืองสระในไหลปีปัญญาหานิเปรียบเมกุลไข่กมปุงสปือประดิจจประกุลดูวันเดือนบานเมียนประเทระเอกาธาเครื่องสระวังเครื่องเย็นคือจะทำปืนมวยได้อาจสำหรับมนุษย์บ้านบางเกณฑ์ในใต้บรรทออกาประพฤติเพราะการหนูหายเติบในขนมประพุทธศาสนาบ้านบางหันเพลย์อ้อยมนุษย์น้อมคณีเรศาเสกขาบตีปรามนิดดอยวิจักกาใส่เครื่องสระวังเครื่องเย็น เจนเต้สมอ้อยโยมเงียบปวดปอดสัตว์มันใจจักเมียนปรอสไรปฐมเอาไว้มาช้ำเอาไว้ไปช้ำเอาไว้เอาเงียนเศร้าเนื้อขนมครัวต่างอักเนียอาตัยตะครูจำนวนวิปัสนาประดิจจประกุลสังกปูทีเนียมดามปูตองหาวกุ้งเนื้อวัดอุณาลอมกรงพนมปิ้งบานเมียนประเทระเอกาได้ท่า สัตว์แตงพรำหรือสิกขาบทแตงพรำคือจิตฉบับสำหรับตูนเมียนอบรมมนุษย์แตงอ๊อมันทาจิตสักนานุตีเนี่ยปราศในพระพุทธศาสนาบันเจดายทาการสั่งหรือแระสาสั่งมันเหมือนจำตัวแต่เมียนวัยจักจุเรียบานแระสาหรือก็ต้องส่งสั่งปีประสังในวัดอารามนุไลสั่งนี้บ่าปูลอ่อยจำคือเมียนในเปรียบโดยเจเสระหรือขบาระบามนุษย์ ประการนี้หายบ่าวมนุษย์กรุบกรูปขนมสังกุมมุ้ยมันระวลเอาปื้อยกจัดตกดะน้อมคณีระซาสัลพรำจับตังปีปัทธรรมไว้ลังเต๋ออ้อยบานจวบเชียประจำเตนุคือเปรียบโดยจีเกมันไทยระซาขบาลระบักเกอไอกุงวงได้เนี่ยปราดดัดไอ้บันบัดต่อถาบักเกมันระซาสัลหรือมันระซาขบาลไอกุงวงเป็นนุกาประเปิดเตอร์ในดำนาชีวิตอรุณเนื้อการเมินจูประเทศในวิบัติตุกตุ มันเมียนสกไดสกสันติเพียบแตงในขนมสังกุมครูซาสังกุมกางเงี้ยหรือก็สังกุมจีดหนุ่ลายพิมพ์ไก่ปิ่งเมตตาปิดชิวอาจีเซรัยกรงพนมปิงเนตีกะเสกัง ลงในนิสสัตว์จิตติเมตรัยเมียนตักเมียนตรัยเมียนใดเมียนเสรนี่คือจิตตุสนะรบบอกกสิกรุ่มไม้รู้ในพรมจอมปลคมปเปิลสตรกตรัมเกาะคาตะเกาโลกบานปุงริกาเตียนยกพาลัมปีใดสายดำเมียนดำเสรนังจินจำไตรนังกังไกบในขนมสายหนูโลกบานดัชโมธาจิตสายคล้ำปลูกาปราประใดตมหมโต้ไตเสรไตรนังกังไกบประโมพาลปรมขณีขนมเปิลแต่มวย ก้าวิธีจึงจำเตรนังกังกายขนมสายเมียนดำเสรใบหน้าทรงเชิญสตับสกเรียการบันเนสเรย์อกซาวรีโดยต่อเติมลูกรู้ไหมคือเจียกาสิกอชนามดัตตัวบานกาบันดอบันดาจำเนียงกาสิกัมปีองกาเสดะเชียงดับชนามกันลองหมกลูกรู้ไหมเจียกาสิกอได้เพียเยี่ยมหนึ่งสไบโรกุมเนตพลายพลายคือทั่วยางนาอากาศตัวบานจำนวนบันไทม์ปีได้สายตมหอมดับอาได้กอดบานดำเสร โลกธาตุได้สายดับอานุกอดดำเสรตามปัจจัยกิเตสประปลวัปกรรมดำนำเสรมุดดำบวบซอคือเจริญร้อยชั้นก็ตัวบานกรอบเสร500 กิโลกรัม
ដែលទុំដើមស្រូវលោកថាការចិញ្ចឹមកង្កែបនៅក្នុងស្រែគាត់បានចាប់វាជាអាហារហូបប្រចាំថ្ងៃហើយដំណាំស្រូវក៏ដល់ល្អព្រមទាំងគ្មានសត្វល្អិតយាយីដំណាំ នៅឆ្នាំ2013គាត់ចាប់ផ្ដើមចិញ្ចឹមកង្កែបជាមួយនឹងត្រីអណ្ដែងនៅក្នុងស្រែតែមួយដែលកំពុងដាំសន្ទូងនោះ លោកថាបានជាគាត់ជ្រើសរើសយកត្រីអណ្ដែងចិញ្ចឹមក្នុងដំណាំស្រូវព្រោះត្រីអណ្ដែងជាសត្វឆ្នេះជំងឺហើយសត្វកង្កែបនិងត្រីអណ្ដែងសត្វទាំងពីរប្រភេទនោះវាជួយស៊ីសត្វល្អិតដែលបំផ្លាញដំណាំស្រូវក្នុងដីដបអាហ្នឹងចង់បានលុយមកលៀនពីលើនឹងទៀតយើងដាក់កង្កែបដាក់កង្កែបក្នុងនឹងទៀតហើយមកកន្លែងខ្លះទៀតយើងអាចដាក់ត្រីទៀតក៏បានបាទត្រីយើងដាក់ ពពុះដែងដែងពពុះដែងដែងវាស្នះពពុះជំងឺផ្សេងៗហ្នឹងហើយវាចូលចិត្តស៊ីពពុះសត្វកៅសត្វអីផ្សេងៗហ្នឹងគឺលោតចូលស៊ីក្នុងស្រូវយើងគឺពពុះនឹងស៊ីអស់ហើយវិធីចិញ្ចឹមត្រីអណ្ដែងនឹងកង្កែបក្នុងស្រែលោករស់មកឲ្យដឹងថាក្នុងដីស្រែដបអាគាត់បានជីកកូនស្រះមួយនៅចំកណ្ដាលស្រែជម្រៅស្រះ5ទឹកទំហំ1ម៉ាត់កន្លះ4ជ្រុង ការជីកកូនស្រះនោះគឺបង្ការបើមេឃមិនភ្លៀងហើយខ្វះទឹកគឺគាត់អាចដងទឹកនៅក្នុងកូនស្រះយកទៅស្រោចដាំស្រូវទឹកស្រះនោះក៏ជាជំរកនៃសត្វកង្កែបនិងត្រីដែលគាត់ចិញ្ចឹមដែរក្រោយពីស្ទូងរួចមួយអាទិត្យទៅដប់ថ្ងៃគាត់យកសំណាញ់ឬឈប់ឬស្បៃមុងទៅព័ទ្ធជុំវិញដីស្រែបន្ទាប់មកគាត់យកកូនកង្កែបនិងកូនត្រីអណ្ដែងទៅលែងក្នុងស្រែនោះលោកថាការហុំព័ទ្ធឈប់នេះដើម្បីការពារកុំឲ្យសត្វដទៃចូលទៅស៊ីកូ
chăng đặt cái đặt trái này cái bên trái với xì kia chăng chăng đặt mấy đầm bay cùng oxy kia chăng đôi khi sẽ làm bớt nông cái đào lớn khi miền cái lục muối và chăng chỉ còn sẽ muối nông nắng pel còn cái nắng khi chăng đặt tối tối gì còn cái tầm phần mấy đáy phần hiểm đáy chăng chăng chạm đã đặt trái màu mình đặt trái nắng khi chăng đôi thời mấy thấy nắng ở thông tích thấy đọc lý tao đọc pi lì và chăng chăng do mình đặt cứ về nấu tối nắng cứ về xì kia để và ការថែទាំកង្កែបនិងត្រីក្នុងស្រែលោករស់ម៉ៅអះអាងថាមិនមានការលំបាកក្នុងការថែទាំនិងឲ្យចំណីដល់សត្វកង្កែបនិងត្រីដែលគាត់ចិញ្ចឹមក្នុងស្រែនោះទេព្រោះចំណីរបស់វាគឺសត្វល្អិតដែលរោមដំណាំស្រូវលោកថាសត្វដែលចិញ្ចឹមទាំងពីរប្រភេទនោះគឺជាភ្នាក់ងារសំខាន់ក្នុងការសម្លាប់សត្វល្អិតព្រោះសត្វល្អិតជាចំណីរបស់វាលោកថាប្រសិនបើចង់ឲ្យកង្កែបនិងត្រីឆាប់ធំធាត់គឺអាចចាប់អំពូលភ្លើងកណ្ដាលវាលស្រែនៅពេលយប់ដើម្បីទាក់ទាញសត្វល្អិតមករួមភ្លើងហើយវាជ្រុះធ្លាក់ទៅក្នុងស្រែក្រៅពីនោះគាត់បំពន់ដើមស្រូវដូចជាបាជីកំប៉ុស្តនិងកាកសំណល់ឡជីវៈអូស្មានជាទឹករាវទៅក្នុងស្រែក៏ជាចំណីរបស់សត្វចិញ្ចឹមក្នុងស្រែនោះដែរប៉ុន្តែអ្វីដែលប្រយ័ត្នខាតបង់ឬងាប់សត្វចិញ្ចឹមគឺហាមប្រើជីគីមីឬថ្នាំពុលក្នុងការបាញ់បំពន់ដើមស្រូវឬបាញ់សម្លាប់សត្វល្អិតដែលនាំឲ្យពុលដល់ការរស់នៅក្នុងទឹករបស់ត្រីនិងកង្កែបយើងជាកសិករបើយើងធ្វើស្រូវយើងធ្វើម៉េចកុំឲ្យខាតបាទធ្វើទៅស្រូវឲ្យចំណេញកាលណាធ្វើស្រូវខាតវាពិបាកអញ្ចឹងយើងកុំគិតដល់ពីជីគីមីយើងកុំគិតពីថ្នាំពុលច្រើនពេកហើយយើងធ្វើម៉េចដើម្បីថាសុខភូមិយើងមានជីយើងមានកំប៉ុស្តអាយកូដីដបោកយើងអត់ខ្វះទេបាទវិធីការពៀត្រីនឹងកង្កែបកុំឲ្យវាចេញក្រៅប្រសិនបើទឹកភ្លៀងជន់ខ្លាំងអាចបាត់បង់សត្វចិញ្ចឹមក្នុងស្រែគាត់បានបាំងនៅពីក្រៅភ្លឺស្រែដោយប្រើឈើឬស្បៃមុងឬសំណាញ់ដើម្បីការពារកុំឲ្យកង្កែបនឹងត្រីលោតចេញក្រៅនិងងាយស្រួលឲ្យកង្កែបវាហើរស្បៃស្រែក្លឹមហ្នឹងបើយើងថាធ្វើទៅវាមិនពិបាកអីទេយើងគ្រាន់ថាយើងធ្វើតាមពពុលពលវកម្មចឹងមកប៉ុន្តែក្នុងហ្នឹងគឺយើងធ្វើដូចនេះទាំងអស់ប៉ុន្តែយើងគ្រាន់តែផ្លែកតាំងយើងយកឈើយកសំណាញ់អីមកពាត់ហុំហ្នឹងធ្វើកន្លែងកង្កែបហ្នឹងទៅបាទហើយអញ្ចឹងមួយទៀតសំខាន់ជាងគេបំផុតគឺភ្លឺបាទភ្លឺហ្នឹងគឺយើងលើកភ្លឺឲ្យខ្ពស់ខ្ពស់លើកភ្លឺខ្ពស់ហ្នឹងវាសំខាន់សម្រាប់ដែលវាយើងបញ្ចេញបញ្ចូលទឹកហើយមួយទៀតពេលយើងអស់ទឹកទៅគឺទឹកវាបានដក់នៅបានច្រើនអញ្ចឹងក្នុងដី 10A ហ្នឹងខ្ញុំចំណាយអស់តាដើមទុនគឺអស់អាស្រូវខ្ញុំអត់គិតទេគិតតែពាត់ឈឹបអីហ្នឹងយើងធ្វើកូនឈើកូនអីហ្នឹងខ្ញុំអស់តា 70,000 ឯងទិញបើអញ្ចឹងក្នុងមួយឆ្នាំហ្នឹងគឺយើងប្រមូលផលស្រូវផងប្រមូលអាកង្កែបហ្នឹងយើងហូបរាល់ថ្ងៃប៉ុន្តែបើយើងគិតមូលផលស្រូវហើយគឺបានមួយលានទៀតក្នុងហ្នឹងវិធីប្រមូលផលកង្កែបនឹងត្រីលោករស់ម៉ៅឲ្យដឹងថាត្រីនឹងកង្កែបចិញ្ចឹមនៅក្នុងស្រែអាចប្រមូលផលវាមុនពេលច្រូតកាត់ព្រោះកង្កែបឆាប់ធំគឺក្រោយចិញ្ចឹមតែរយៈពេល30ថ្ងៃ
ត្រីអាចចាប់ធ្វើជាអាហារប្រចាំថ្ងៃបាន ចំណែកត្រីអាចចាប់ធ្វើជាអាហារឬអាចចាប់លក់បានក្នុងរយៈពេល3ខែក្រោយការចិញ្ចឹម ព្រោះពេលនោះត្រីមួយក្បាលនឹងមានទម្ងន់ 3 ខាំរីឯស្រូវដែលគាត់ដាំក្នុងស្រែគឺវាមានរយៈពេល14ខែទើបច្រូត ដូច្នេះការប្រមូលផលត្រីនិងកង្កែបត្រូវធ្វើឲ្យបានមុនពេលច្រូត ទើបវាមិនបាត់បង់ទិន្នផលរបស់វា បើឲ្យបើយើងគិតមើលថាស្រែហ្នឹងបើយើងអត់ធ្វើចឹងយើងធ្វើតាមធម្មតាគឺលក់អត់បានមួយលានទេ បើយើងគិតថាទៅសូវមួយមុខលក់អត់បានមួយលានទេបានដល់4-5 មឺនតែប៉ុណ្ណោះទេបាទឥឡូវភាគច្រើនកសិករយើងធ្វើស្រែខាតបាទធ្វើស្រែខាតដោយសារអីដោយសារគាត់ប្រើជីគីមីនោះច្រើនពេកថ្នាំពុលច្រើនពេកអីគាត់ភ្លេចអាគិតដើមធម្មជាតិអញ្ចឹងគឺស្រូវខ្ញុំបងប្អូនឃើញស្រាប់ហើយគឺយើងអត់មានប្រើគីមីអត់ប្រើថ្នាំអីទេក៏ប៉ុន្តែស្រូវយើងល្អជាងអ្នកជិតខាងហ្នឹងបាទ លោករស់ម៉ៅបានថាការធ្វើឲ្យដីស្រែคลายទៅជាស្រែខ្លឹមដោយដាំស្រូវផងចិញ្ចឹមសត្វផងនាំឲ្យប្រាក់ចំណូលគ្រួសារកើនឡើងព្រោះកង្កែបចាប់លក់ក្នុង1គីឡូក្រាម ជាបន្តទៅទៀតនេះខ្ញុំបាទយើងសុជាមេត្តាសូមជូនព័ត៌មានបន្តនៅខេត្តបាត់ដំបងចំនួនទឹក ផលដំណាំស្រូវសាលារៀនខូចខាតទ្រព្យសម្បត្តិនិងបណ្ដាលឲ្យមនុស្សស្លាប់ជាច្រើននាក់ក្រុមអាជ្ញាធរខេត្តរដឹងថារហូតមកដល់ពេលនេះនៅមានតំបន់ខ្លះកំពុងជន់លិចហើយពួកគេកំពុងជម្លៀសប្រជាពលរដ្ឋទៅកាន់ទីទួលសុវត្ថិភាពទៀតផងសាលារាជធានីភ្នំពេញមិនអនុញ្ញាតឲ្យប្រសង់និងពលរដ្ឋខ្មែរកម្ពុជាក្រោមធ្វើបាតកម្មនៅមុខស្ថានទូតវៀតណាមនៅថ្ងៃទី13ខែតុលាឆ្នាំ2013តាមការស្នើសុំរបស់សមាគមប្រសង់ខ្មែរកម្
ក្នុងខែតុលាឆ្នាំ2013វិញការនេសាទត្រីខុសច្បាប់ក្នុងបឹងទន្លេសាបបានកើតមានតាំងតែពីអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតហើយនៅតែបន្តរហូតមកដល់ពេលនេះនៅឃុំកំពង់ឃ្លាំងស្រុកសូត្រនិគមនិងឃុំអន្លង់សំណោស្រុកជីក្រែងខេត្តសៀមរាបបញ្ហាដែលបាត់ល្មើសនៅតែកើតឡើងមិនមានការបង្ក្រាបនេះដោយសារតែមន្ត្រីជំនាញជាច្រើនស្ថាប័នមានជាប់ពាក់ព័ន្ធក្នុងរឿងទទួលប្រាក់សំណូក លោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអេស៊ីសេរីជាភាសាខ្មែរនៅពេលនេះសូមបញ្ចប់តែប៉ុណ្ណេះលោកនាងអាចបើកស្ដាប់វិទ្យុអេស៊ីសេរីតាមរយៈរលកធារកាសខ្លីឬ ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះម៉ោងនៅកម្ពុជាលោកនាងនឹងអាចស្ដាប់វិទ្យុអេស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី11.240 kHz ស្មើនឹងកម្ពស់ 22.45 kHz ស្មើនឹងកម្ពស់ 25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី11.240 kHz ស្មើនឹងកម្ពស់ 25ម៉ែត្រ និង 1350 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រលោកនាងកញ្ញាក៏អាចស្ដាប់វិទ្យុអន្តរជាតិតាមការផ្សាយបន្តរបស់វិទ្យុ FM មួយចំនួនដូចតទៅវិទ្យុមណ្ឌលព័ត៌មានស្ត្រីកម្ពុជា FM 102 MHz នៅភ្នំពេញ FM 104.25 MHz នៅខេត្តកំពង់ធំ
និង FM 92.25 MHz នៅខេត្តស្វាយរៀង ដែលផ្សាយនៅពេលព្រឹក ចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ ចាប់ពីម៉ោង 10 កន្លះ ដល់ម៉ោង 11 កន្លះ វិទ្យុ សំបុក ឃុំ FM 105 MHz ពេលព្រឹក ចាប់ពីម៉ោង 6 ដល់ម៉ោង 7 និងនៅពេលយប់ ចាប់ពីម៉ោង 8 កន្លះ ដល់ម៉ោង 9 កន្លះ វិទ្យុ FM 90 MHz នៅភ្នំពេញ វិទ្យុ ក្លៀងមឿង FM 90.25 MHz នៅខេត្តបាត់ដំបង វិទ្យុ ស្ទឹងសែន FM 88.5 MHz នៅខេត្តកំពង់ធំ និងវិទ្យុ គិរីដងរែក FM 90.25 MHz នៅខេត្តឧត្តរមានជ័យ ដែលផ្សាយនៅពេលព្រឹក ចាប់ពីម៉ោង 6 កន្លះ ដល់ម៉ោង 7 កន្លះ និងពេលយប់ ចាប់ពីម៉ោង 9 កន្លះ ដល់ម៉ោង 10 កន្លះ វិទ្យុ អង្គររដ្ឋា FM 95.5 MHz នៅខេត្តស្វាយរៀង ដែលផ្សាយនៅពេលព្រឹក ចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ ចាប់ពីម៉ោង 10 កន្លះ ដល់ម៉ោង 11 កន្លះ និងវិទ្យុ សំឡេង ឥន្ទ្រាទេវី FM 90.25 MHz នៅខេត្តស្វាយរៀង ដែលផ្សាយនៅពេលព្រឹក ចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ ចាប់ពីម៉ោង 9 ដល់ម៉ោង 10 យប់ យើងខ្ញុំសូមជូនពរដល់លោកអ្នកនាង